ខ្វះតែប្រហែលថ្ងៃទៀតទេបាក់ឌុបហើយអញ្ចឹងថ្ងៃហ្នឹងយើងមកមើលវិញ្ញាសាបាក់ឌុបដែល teacher លើកយកចំណុច grammar មួយនិង vocab មួយដើម្បីឲ្យយើងចំណាំមើលហើយពីរហ្នឹងគឺអាសាចេញមែនតើទីមួយដែល teacher លើកយកមកហ្នឹងគឺតាក់ទងមួយ conditional ប្រយោគលក្ខខណ្ឌហើយទីពីរហ្នឹងគឺជាពាក្យដែលតាក់ទងមួយ money យើងដឹងហើយថា money មានពាក្យច្រើនមែនតើដែលអត្ថន័យស្មើនឹង money ហ្នឹងប៉ុន្តែមុខងារផ្សេងគ្នាចឹងពីរហ្នឹងគឺ teacher អាសាឃើញមែនតើថាវាចេញនៅក្នុងការប្រឡងបាក់ឌុបចឹងថ្ងៃនេះយើងមកកែចំនួនពីរលំហាត់នេះតាក់ទងមួយ grammar មួយ vocab មួយយ៉ាងហោចណាស់ក៏បានដឹងខ្លះៗពីវាមុនពេលយើងចូលប្រឡងបាក់ឌុបផងដែរចឹង part ទី1 teacher សូមនិយាយពី grammar teacher មានមួយ ឃ្លា ចឹងឃ្លាហ្នឹងគឺតាក់ទងមួយ conditional ប្រយោគលក្ខខណ្ឌយើងមកមើលមកថាលក្ខខណ្ឌទីប៉ុន្មាន If you give me some money, I to go shopping. If you give me some money, I go shopping. ចឹងក្នុងឃ្លាហ្នឹងមានន័យថាបើសិនបើអ្នកឲ្យលុយខ្ញុំខ្លះខ្លះខ្ញុំប្រហែលជាអាចមានលុយហ្នឹងទៅដើរទិញឲ្យបានបានហើយ okay ប្រយោគលក្ខខណ្ឌហ្នឹងយើងអាចថាវាជាប្រយោគលក្ខខណ្ឌទី1មូលហេតុដោយសារគេប្រើ present simple give me give យើងឃើញគេប្រើនៅក្នុង verb 1ទម្រង់ធម្មតាអត់ចឹងបើយើងឃើញបែបហ្នឹងគឺយើងអាចកំណត់បានថាវាជា first conditional okay ប្រយោគលក្ខខណ្ឌទី1អញ្ចឹងចំពោះប្រយោគលក្ខខណ្ឌទី1ត្រូវចំណាំថាបើខាងនេះជា present simple ខាងក្រោយជា will ចុះប្រយោគលក្ខខណ្ឌផ្សេងទៀតបើប្រយោគលក្ខខណ្ឌទី2គេអាចប្រើ past ឬក៏ past perfect ហើយខាងក្រោយប្រើ would ចឹងទៅប៉ុន្តែឥឡូវយើងមកផ្ដោតទៅលើប្រយោគលក្ខខណ្ឌទី1សិនបើខាងនេះ present simple ខាងនេះត្រូវមាន will អញ្ចឹងប្រយោគណាដែលមាន will គឺយើងទុកមួយណាដែលអត់មាន will គឺយើងកាត់ចោលអញ្ចឹង can និង could ហ្នឹងគឺអត់មានបាត់ហើយ okay and យើងមើល C ហើយនិង D គឺវាមាន will ដូចគ្នាទីមួយគឺ will be able ហើយមួយទៀតគឺ will can គឺយើងអាចឃើញ will can អត់ modal ពីរជាប់គ្នាអញ្ចឹងណាអញ្ចឹងអត់អាចទេប្រយោគហ្នឹងគឺយើងចម្លើយត្រឹមត្រូវគឺ C ហើយចំណាំប្រយោគលក្ខខណ្ឌទី1គេប្រើ present simple ហើយខាងក្រោយនេះ will បើខាងមុខ will ខាងក្រោយ present simple អញ្ចឹងឃ្លាហ្នឹងគេថា If you give me some money, I will be able to go shopping. បើសិនបើអ្នកឲ្យលុយខ្ញុំខ្លះៗខ្ញុំប្រាកដជាអាចមានលុយហ្នឹងយកទៅទិញអីវ៉ាន់បានហើយអញ្ចឹងឃ្លាហ្នឹងមានន័យបែបហ្នឹងគឺយើងចំណាំមើលប្រយោគលក្ខខណ្ឌដឹងតែមានហ្មង and យើង skip អាហ្នឹងមួយសិនយើងមកមើល vocab ម្ដង part vocab គឺនិយាយតាក់ទងជាមួយនឹង money ពាក្យថាលុយអញ្ចឹងពាក្យលុយមានច្រើនណាស់មាន money មាន cash មាន interest មាន allowance មានអីផ្សេងផ្សេងទៀតអញ្ចឹងពាក្យទាំងអស់ហ្នឹងយើងគួរតែអានហើយស្វែងរកអត្ថន័យវាឲ្យបានច្បាស់នីមួយៗថាវាមានន័យបែបណាទើបយើងអាចបំពេញឃ្លានេះត្រឹមត្រូវឥឡូវយើងមកមើលទាំងអស់គ្នា If you put money in the bank ប្រសិនបើអ្នកទុកលុយនៅក្នុងធនាគារ it will earn percent okay អញ្ចឹងក្នុងនោះមានន័យថាប្រសិនបើយើងយកលុយយើងទៅដាក់ក្នុងធនាគារយើងប្រាកដជាចំណេញការប្រាក់ខ្លះហើយអញ្ចឹងលុយក្នុងហ្នឹងក្នុងធនាគារគឺគេនិយាយពីផលចំណេញការប្រាក់អញ្ចឹងអានេះ teacher មានពាក្យចំនួន4តាក់ទងមួយ money មាន interest មាន profit មាន deposit ឬក៏ investment ចឹងឥឡូវយើងមករៀនពីពាក្យនីមួយៗថាវាមានន័យបែបណាដើម្បីយកមកបំពេញក្នុងឃ្លានេះបានអញ្ចឹងគេនិយាយពីការប្រាក់ដាក់ក្នុងធនាគារចំណេញការប្រាក់អញ្ចឹង interest ទៅនឹងជាងគេព្រោះអីការប្រាក់ដែលចំណេញ and profit ក៏ប្រាក់ចំណេញដែរប៉ុន្តែអាចចំណេញពីការយកលុយនឹងទៅទិញអីវ៉ាន់ហើយលក់បានចំណេញអីចឹងទៅ and deposit ហ្នឹងអាចថាប្រាក់ដែលយើងដាក់ហើយដូចដាក់សំអីចឹងណា and មួយទៀតគឺ investment គឺវិនិយោគយើងយកលុយនឹងយកទៅវិនិយោគ crypto ឬក៏អីផ្សេងផ្សេងយកប្រាក់ចំណេញអញ្ចឹងបន្ទាប់ពីយើងមើលពាក្យទាំងអស់ហ្នឹងហើយយើងឃើញថា interest គឺតំណងជាងគេព្រោះអី interest ហ្នឹងគឺសំដៅដល់ភាគរយចំណេញទៅលើការប្រាក់ដែលយើងដាក់អន្សំនៅក្នុងធនាគារអញ្ចឹងថ្ងៃនេះយើងស្គាល់បាន4ពាក្យហ្នឹងអញ្ចឹងកុំភ្លេចទៅមើលពាក្យផ្សេងផ្សេងទៀតហើយចម្លើយដែលត្រឹមត្រូវក្នុងឃ្លាហ្នឹងផងណាគឺប្រើពាក្យ interest A ហ្នឹងចឹងឃ្លានេះមានន័យថា If you put money in the bank, it will earn percent interest. ប្រសិនបើអ្នកទុកលុយនៅក្នុងធនាគារអ្នកនឹងទទួលបានប្រាក់ចំណេញឬក៏ភាគរយចំណេញអី okay ចឹងឃ្លាហ្នឹងគឺបែបហ្នឹងបើមានចម្ងល់អាចទម្លាក់នៅក្រោម comment បានហើយចំពោះវីដេអូ teacher ថ្ងៃនេះមានតែប៉ុណ្ណឹងទេ and that's all, bye.